មួយទៀតខ្ញុំសូមបកស្រាយបន្តិច ដោយសារតែការបកស្រាយវាហួសជ្រុលឆ្លងតាមវិទ្យុ VOA ថ្ងៃទី20 មានមន្ត្រីអង្គការក្រៅរដ្ឋាភិបាលម្នាក់បានធ្វើការបកស្រាយលើសហើយ វាហាក់ដូចជាខ្ញុំជាកូនក្មេងម្នាក់ ថាលោកហ៊ុនសែនគួរភ្ញាក់ផ្អើល ដែលលោកហ៊ុនសែនអត់ដឹងរឿងអី ផ្ទះគាត់មានកាមេរ៉ា គាត់មិនមើលព័ត៌មានស្អីចេះអញ្ចឹង។ ខ្ញុំផ្ដាំទៅឯកឧត្តមឬលោកអ្នកដ៏មានកិត្តិយស ជំនួសឲ្យភាសាអាល្ងងអាក្មេងបើហើន រឿងដែលខ្ញុំនិយាយថាញាត់វាមិនបានបដល់ខ្ញុំ គឺប្រមាណរឿងក្រោយនេះ លោកឯងស្គាល់ប្រវត្តិរបស់ខ្ញុំមិនច្បាស់ទេ ស្គាល់សកម្មភាពរបស់ខ្ញុំមិនច្បាស់ទេ។ បើថាល្ងងល្ងងទៅល្ងងតែឯងទៅ។ បញ្ហាដីធ្លីខ្ញុំខិតខំដោះស្រាយណាស់។ អ្នកធ្វើអត្ថាធិប្បាយនៃវិទ្យុបារាំងអន្តរជាតិនិយាយភាសាខ្មែរ ក៏គេធ្វើបទអត្ថាធិប្បាយមួយដោយមានការគោរពនិងវិជ្ជាជីវៈ ក្រន់បើជាងលោកដែលមានកិត្តិយស ដែលខ្ញុំហៅជំនួសអាល្ងងនិងអាក្មេងពើ គេនិយាយអំពីបញ្ហាចរាចរណ៍ឯកសារ តែឯងមកថាឥឡូវគាត់ដឹងហើយគាត់ដោះ ឥឡូវគេដោះហើយ តើបានអញ្ចឹងហើយ បានពួកចវាយខែរត់ទាំងយប់ហ្នឹងអីក៏ភ្លើមែន។ បើភ្លើភ្លើ តែអានេះភ្លើខូចភាពប្រហើន។ លោកឯងនិយាយយកចំណេញអាងឡើងអាងចង់តម្លាក់នាយករដ្ឋមន្ត្រី មើលលោកឯងសាកមើល បើក្បាលប៉ានឯងសូមអញ្ជើញ។ អានេះក្មេងល្ងងភ្លើប្រហើន វាស្ដាប់អត់ច្បាស់ វាប្រវត្តិរបស់វាមិនច្បាស់ ថាអញ្ចឹងយើងប្រកាន់ជាមួយកូនក្មេង មិនមែនកូនក្មេងប៉ុន្មានទេ ប៉ិនវាជ្រុលហួស វាជ្រុលហួស។ និយាយឲ្យលោកឯងភ្លឺព្រេងតិច ធ្វើនាយករដ្ឋមន្ត្រីដល់ថ្នាក់លេងដឹងអីអញ្ចឹងហើយ។ ខ្ញុំនិយាយអាដំណាក់កាលចុងក្រោយ គ្មានណាគេរាយការណ៍ឲ្យខ្ញុំឲ្យរឿងហ្នឹង អាហ្នឹងនិយាយគ្នាឲ្យច្បាស់ កុំប្រហើនពេក។ ខ្ញុំប្រើភាសាហ្នឹងឲ្យលោកអ្នកថ្លៃថ្នូរជំនួសពាក្យអាល្ងងនិងអាក្មេងប្រហើន វាហួសហេតុពេក។ អានេះអាងមាន VOA Free Asia អញមានទូទស្សន៍ហី វាប្រហើនពេកហើយ ដល់ពេលគេនិយាយថាអូនិយាយអសុរោះ តែណាអ្នកដែលជេរហ៊ុនសែនរាល់ថ្ងៃ អសុរោះនឹងវាហួសពីអសុរោះហើយ សិតតែលោកឯងហ្នឹង ក្រុមលោកឯងហ្នឹង ពួកកាយ៉ៅលោកឯងនេះ ខ្ញុំស្គាល់ពេកហើយ។ អេចុះលោកហ៊ុនសែនអីទៅប្រកាន់អីក្មេង អាក្មេងពៀលដាក់វាម្ដង ពៀលហ្នឹងមិនព្រមបាត់ពៀលនេះ អាងខ្លួនធ្វើអង្គការក្រៅរដ្ឋាភិបាល ប្រយ័ត្នហើយ។ បើលោកឯងមិនច្បាស់ទេ មុននឹងនិយាយ លោកឯងកន្លោះអណ្ដាតឲ្យបាន5000ដងទៅ ស្គាល់ប្រវត្តិហ៊ុនសែនច្បាស់ទេ?